សូមទស្សនានៅរឿងមួយដែលមានចំណងជើងថាការផ្ដល់អាហារត្រឹមត្រូវធ្វើឲ្យកុមារមានសុខភាពល្អរីករាយទស្សនាដូចតទៅបើសិនជា វេទនាណាស់រាល់ថ្ងៃនេះយកប្រពន្ធមកនឹកឃើញថាអូចប៉ែនឹងការស្គាល់ដបងនិយាយពីមាសពេញខ្លួនពេលការមកអេះមិនដល់សកលៃខួចអាបងប្អូនមកកូនកូនចៅអញោអញ្ញាបងប្អូនមកកូនអើយហើយអត់ពាក់កៅបងអូនទេយកកៅបងអូនគាត់ឯងណាសបាយយើងចង់ស៊ីតែពេតបងញាប់ណាស់ណែនេះពាក់កៅបងអូនប៉ាផ្លុំពេតបងបាទទិញពេតបងមែនតើយ៉ាយ៉ាទិញមែនតើយកលុយមែនតើទិញពេតបងបានអូនយកពណ៌ក្រហមហ៎ពណ៌ក្រហមមកស្មោះស្នេហ៍ណាគេថាឈាមតែគាត់ណែណែណាណាលុយអើអឺហៅឡូអឺនេះបានច្បាស់ហ่ะពាក់កៅកូនកូនហើយណាម៉ែកូនឯងទៅណាម៉ែកូនឯងហើយម៉ែទៅណាម៉ែពាក់កៅប្អូនពិបាកណាស់កូន3 4 5នាក់រស់ទាំងចំពេតប៉ោហ្នឹងតើអូយខ្ញុំឆ្ងល់ឯងដល់ហើយនេះខ្ញុំបែកទ្រូងងាប់ហើយឯងធ្វើនឹងធ្វើនឹងធ្វើឲ្យកូនមានអារម្មណ៍ហ្នឹងណាខ្ញុំឆ្ងល់ឯងណាខ្ញុំប្រាប់ឯងប្រហែលដងឯងថាឲ្យពោអាធំមកឲ្យទុកអាទូចឲ្យខ្ញុំមិនចង់ពោវិញព្រោះចាក់ចកេះឯងមើលចុះចុះកូនចុះកូនចុះឯងស្រឡាញ់កូនលំអៀងចុះកូនណាអានេះអាយុ1ឆ្នាំកន្លះអានេះ2ឆ្នាំអាគ្នានេះលើសតែ1ឆ្នាំ3ឆ្នាំកន្លះសតចេះមួយមើលគ្នាចុះចុះចុះឯងកើតមកចុះឯងនៅចាក់ចកេះដល់ណាចង់ចុះហេមីអូននេះមីអូនចុះលះមីអូននេះបានអោបទេហេយ៉ាត់គេអោបកាភឹមវិញហ្នឹងតាំងឯងចុះលឿនអូយលោកអើយលោកណអឺបានបាទកូនបានបាទកូនបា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 នការកំណើតវាយកសពឃើញស្វាអើយកុយសាប់ត្រង់កូនបានកូនមកមួយមួយមុខមើលមិនយល់ទេកំលុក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 ខ្ញុំបញ្ញាប់ចិត្តបានយកទៅលក់ឯងចង់ធ្វើអីធ្វើទៅទៅដាំបាយដាំអីឲ្យកូនអេយើងស្រីយើងមើលកូនខ្ញុំលក់បេប៉ោខ្ញុំដែរដល់ម៉ោងលក់ឯងតិចទៀតអ្នករោងចាក់គេចេញអីអូនមែនអូនឯងឯងអូនអើយអូនមែនគេនិយាយឯងដាក់ទៅបាយនៅទៅបាយលឿនអូនតមនៅក្រោយកូនតមមួយប្អូនអីអើហើយឲ្យតមនៅក្រោយអើហើយឯងឯងអើយស្អីគេឯងឆောင်းដោះកយកូនតិចតើកូនទៅក្រោយកូនទៅក្រោយកូនតអត់ទេម៉ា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 ក្បត់លើហ្នឹងទៅក្រោយកូនទៅក្រោយបងប្អូនទៅក្រោយអើយអើយអើយអាមីអូនណាមីអូនធ្វើចឹងងាប់ទៅសំណោះណាមកនេះមកនេះមកប្រាប់កូនឯងទៅយកសើចាក់ទូមើលអាទូនៅខាងក្រៅមកឃើញលីអូដែកមួយយកស្លៀកកូនអូនទៅស្លៀកលីអូដែរចាលោតលោតជើងឯងស្រួលដូចកែមជើងជើងប៉ិនចកោះចាលោតឯងទៅកូនតាទៅទៅក្រោយទៅកូនចេះនោះចេះអូយអញឯងណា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 អាំផ្លាញអញអញប្រាប់អូយពេទ្យប៉ោងឲ្យកូនឯងមកនេះហ៎ណាស់ទៅណាឯងចាឯងដឹងអាពេទ្យប៉ោងនឹងគេទុកលក់អត់ហ៎ដឹងអេវាដឹងខាតអត់ដឹងមួយហ្មងឯងមើលវាសុកសុកវាមកលេងមកឯងហារបស់ឲ្យវាលក់រាល់ថ្ងៃឯងដឹងឯងរត់ដោយសារហ្នឹងអត់អេបានលេងឯងឯងមើលកូនលេងមកឯងអស់ហើយនេះមើលមានអាណាយកអត់អញមកដុំមើលមុនតើឲ្យវាផ្លុំបានមួយមួយតើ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 អញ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 អេប៉ាមកគាត់ប៉ាទឹកបុតពេញក្បាលអញហើយ ទៅឲ្យតលេខគាត់ទៅ យកមិញខ្ញុំឃើញប៉ាប្រើអាហ្នឹងដែរ មែនទេជានិយាយពលឺថងខ្លាញ់សោះណា ឯងអាដួបាយបញ្ចុកក្មេងទៀត ហេចុះយើងប្រពន្ធខ្ញុំមកធ្វើការងារខ្ញុំលក់បេប៉ោង ខ្ញុំលក់ចិត្តដល់ម៉ោងគេធ្វើការចេញរោងចក្រអីឯងអាឯងឯងអើយ ស្អីគេ ស្ងោពងទា អញផ្លុំមួយនឹង3ដងហ្នឹង ស្ងោពងទាឲ្យកូនញ៉ាំឯងអើយឯងឯងអា ថាហើយទៅអី តិចទៀតយកកូនទៅរៀនផង 4ដងហើយណាអញផ្លុំណាពេតប៉ោងមួយហ្នឹង ស្អី អញចាស់ឲ្យមិនសបោខ្យល់ហើយណា ឈួតទេអើនិយាយចឹងឯងណាឯងឯងណា ស្អីគេ ខ្ញុំឲ្យដួបាយបញ្ចុកកូន ហេឲ្យវាស៊ីនំស្អីទៅខ្ញុំទៅហើយ នោះគេតែងពេតប៉ោង ហ៎ ចា លក់តបាយអើយ អូយកំពីអា នេះកាក់មកទៀតហ៎អញហើយ ណែ ណែថ្មីចែកូនណាកុំម្លាក់អាឡាក់កូនរបស់គេហូបកូន តាក់ស៊ីមកនេះមីអូនមកនេះមីអូនមកនេះមីអូនមកនេះលះមីអូនមកនេះបើមិនចង់ឲ្យម៉ាក់ដាក់មកកបាត់ ឃើញមុខហើយនឹងគេលែងស៊ីហ่าលែងហូបហ៎តោះអឺ 25000 អឺយកគ្នាតែ20000បានដែរទៅបែកមួយសោះ ពេតប៉ោងមួយដែរ អូនណាអត់យកអំបិលទេអត់ទេអំបិលហ៎ គេឲ្យយកពេតគេឲ្យយកពេតប៉ោង យកអើមានបងប្អូនណាទៅការឡៃឡុងស្វាយទៀតទេស្វាយអី ឯង ហ៎ ខ្ញុំលក់ឲ្យ អើ 4500នេះ ហើយឆ្កែព្រួយអីក្រោយអាចទៅមើលមើល ហ៎ ស្អីវវក្រោយ ណែឯងលក់បាយបញ្ចុកកូនផងមើលខ្ញុំប្រញាប់ទៅលក់ ចុះឯងមិនបញ្ចុកកូនខ្ញុំរវល់ចង់ងាប់នេះកូនស្បែកចឹងកូន នេះលុយពេតប៉ោអានេះលុយបញ្ជូនខ្ញុំអឺអ្នកអើយអូឯងសុខសប្បាយទេអាអ្នកអើយ ឯងឯងចាំមួយឆ្កែព្រុសមួយថ្ងៃ កូនឡែងហ្នឹងឪអត់ស៊ីគ្នាសោះហ៎ អីកូនខ្ញុំមានសុខភាពល្អអ្នក អត់ទេនិយាយខោអាវហ៎ ហេកាម៉ែពុកខ្ញុំទៅ ហេខំប្រឹងរស់ស៊ីដាក់ឲ្យប្រពន្ធឲ្យកូនវាស្អាត ដាក់ឲ្យមកមិនមានឃើញពីតាក់ស៊ីកូនខ្ញុំអត់ ទៅអើយដាក់ទៅណាបាត់ឲ្យស្លៀកសពុត ហើយទៅណាលបងទៅណា ហ៎ ទៅណា មកពីនាំកូនដើរមើលលោកខាងលិច អានោះលោកខាងលិចណាវិញលោកខាងលិចហ្នឹង ធ្វើមើលមកខាង វត្តស្វាយចាលនេះទៅមើលលោកឈឺអាលោកអាពាត ហើយកូនតែឯងប៉ាត់ប៉ុណ្្នឹងឯង ស្គមស្គមកូនខ្ញុំមិនដឹងវាខុសចដូនចតាអីទេ គួយអាពៅ អីហើយមើលម៉ែឪបើប៉ុនប៉ុណ្ណាណៃហើយកូនបើប៉ុណ្ណឹង គីឡូវាប្លែកអីមិនទេមើលមើលសុំឲ្យកូនខ្ញុំបំតិចមើល អើយខ្ញុំមើលមកមិនខុសគ្នា ចំណាកូននឹងបែបហូបអីអត់គ្រប់គ្រាន់ទេ អីហូបអីគ្រប់គ្រាន់មិនគាត់មួយថ្ងៃមួយថ្ងៃលៀសប្រហែលកំប៉ុងថ្ងៃថ្ងៃ ណែអា លៀសផងទៅបែកផង និយាយកូនអ្នកឯងហ៎ បងកូនខ្ញុំ ខ្ញុំស្មានតែព្រះយូឡាយ អត់ព្រះយូឡាយទេ កូនលបងឯងណាបើរត់ឡើងស្ពានចាញ់យើង អត់ បើរត់ចុះស្ពានចាញ់វាវិញវាប្រមៀលមក អានឹងកាយកំណត់អានឹងយល់សាបឃើញតម្រៃ ឲ្យហូបអីឲ្យហូបអីបានដោះណាហ្នឹង អីខ្ញុំក៏បំបៅវា6ខែអាហ្នឹង អីកូនគេអូ អា6ឆ្នាំ ឯងអ្នកបំបៅខ្ញុំអ្នកបំបៅតើ ហ្នឹងហើយឯងបំបៅ ឲ្យជួយប្រាប់ឯងមើលកូនឯងនេះវាស្គមស្បែកអញ្ចឹងទាំងពីរនេះ កូនមួយមួយក៏ស្អាតស្អាតម៉េះ ចាំមើលកូនខ្ញុំ ចាំមើលកូនខ្ញុំមីទូ ម៉ែ ឯណាឯណា ស្ដាប់គាត់និយាយមើល អូចេះទេណាអ្នកកូនខ្ញុំមកពេលកើតមកខ្ញុំឲ្យបៅ6ខែ អូ ហើយដល់ពេលរយៈពេល6ខែខ្ញុំនៅតែឲ្យបៅបន្តទៀតអញ្ចឹងទៅយើងបន្ថែម បើតាមមុតឬក៏តាមច្រមុះ អត់ទេប៉ុន្តែរយៈពេល6ខែហ្នឹងដល់ពេល6ខែហ្នឹងកូនខ្លះខ្ញុំខ្លះ អេកូនខ្លះខ្ញុំខ្លះ អេខ្ញុំជួយបញ្ចុកអាហារូបត្ថម្ភបន្ថែម បបរគ្រប់គ្រឿងបបរគ្រប់គ្រឿងឲ្យផ្លែឈើចេកជាដើមអីហ្នឹងណាលាក់ចឹងទៅ អូ ហើយមុននឹងយើងឲ្យគាត់ហូបហ្នឹងយើងកិនវាឲ្យម៉ត់ កិនឲ្យម៉ត់ ល្អមិនឲ្យធ្លាក់ពីស្លាបព្រាទេណាអ្នក មិនអ្នកស្អិតកុំឲ្យធ្លាក់ពីស្លាបព្រាមែនអូអាណាចៅធ្វើចឹងទេលបងហ៎ មែនទេធ្វើចឹងម៉េចយើងកិនវាឲ្យម៉ត់ចឹងយើងឲ្យលាក់មើលវាធ្លាក់អត់ ហ្នឹងហើយ ហើយចាំបញ្ចុកកូនចឹងទៅវាងាយស្រួល វាគ្មានពេលសំខាន់ពេលពេលហើយវាមិនដែលដោយសារចឹងទេ ខ្ញុំមកឲ្យកូនបើបានតែមួយអាទិត្យពីរអាទិត្យហ្នឹងចេញលក់បើមិនលក់បានអីវាញ៉ាំហើយណាមួយឲ្យវាហ្នឹងរវល់ទៅលក់ដល់ឲ្យបញ្ចុកបាយកូនក៏អត់អីក៏អត់ ប៉ុន្តែឯងខំពៅលៀសពៅកលីងឈូកសបើមែន អីទៅពៅឲ្យចឹងចឹង វាចូលចិត្ត ត្រូវ គ្នាហូបចឹងចឹងពូ កូនខ្ញុំនោះនោះនោះ ជាតិណានោះមក អូ6ឆ្នាំហើយ ណែណែកូននេះដំណើរពឺអាចកុក ពុកពុកដូចតកតាតបថាយើងអាចកុកឯងថាគ្នា មែនពឺអាចកុកទេអាចលឺពេញពោះ អូ លើហើយលើហើយ អ្នកអើយ ខ្ញុំអត់សូវមានពេលថែទាំ អត់សូវមានពេលបញ្ចុកបាយវាទេ រវល់ពេក ណែអ្នកណាក៏រោស៊ីដែរ ប៉ុន្តែយើងឆ្លៀតពេលមើលថែកូនផងណា ចាំពូ អាអូននេះយូម៉ាណៃ 4 តោះ ឆ្នាំ តោះ ចឹងអ្នកតាណាទៀតទៅទៅចោះអ្នកណា ហ្នឹងហើយខ្ញុំ ទៅប្រាប់អីប្រាប់មកទៀតមក អូប្រាប់អត់ថាថែទាំកូនបានល្អ ចារវល់ មាន ណា ត្រី មានសាច់គោ មានថ្លើម មានប្រេងឆា អើ មានសៀងអី យើង ចឹងទៅ កិនយើងអី អូអាណាជេវទៅរោចង់ទេ តិចតិចទេ ស៊ីលេង សាច់គ្រោះត្រៅ កន្លះខំកន្លះខំមក ស៊ី យើង ស៊ី សិនបញ្ចូលគ្នាឲ្យម៉ត់ល្អទៅ ថាមកគោកូនហ្នឹងវាលូតលាស់បានល្អ អាអានតែឯងកុំប្រឹងពេកណា ហែងធំណាស់ហើយ ចឹងណាអ្នក ណាណា អើយខ្ញុំហូបទៅប៉ា អឺឥឡូវអ្នកនេះទៅណា ណា តែធ្វើតាមខ្ញុំណា បងមកនេះអីញ៉ាំទៅណា អេ តោះតោះតោះចាំចាំ នេះ ហើយ ណា ម៉េចអាម៉េច ម៉េច កូនហូបរបស់ខ្ញុំនេះ500 អឺ អត់ទេឲ្យទេ មិនមិនឯងឲ្យអូនខ្ញុំតា មកខ្ញុំទៅ មិញឯងឲ្យគេឲ្យទាវិញចឹង អ្នកឯងលក់អាហ្នឹងកុំឲ្យកូនហូប ព្រោះសុខភាពមិនល្អទេណាអ្នកមើលទិញសាច់គោត្រីសណ្ដែកសៀងប្រេងឆាអីបបរឲ្យកូនហូបទៅបានវាលូតលាស់ឆ្អឹងរឹងមាំ ចាចិត្តនោះមិន តើ ល្អ តើកុំទៅជឿឃោសនាខ្មាំង មកមើលមុខមិនល្អជាមួយយើងទេ គ្នាមែនរៀនមួយគ្នាសោះមុនសូវស្អាតលើស្អាតច្រើនណា ពូឲ្យបាយមកកូនវ៉ៃ អត់ទេបើយើងស៊ីស៊ីខ្ញុំអស់ហើយហ្នឹង ណែអូនបាយមកទៅមុខ មក វិញ កូនមកអើយមកមកកូនឲ្យទៅណាមើលថែកូនល្អនេះទៅណាកូន អេទៅដែរ ពួតហី ចាប់កូនចាប់ចាប់កូនចាប់អញមិនចេះកូនណា កូនគេធាត់ធាត់ណា ទៅជឿតាមវាឈួតហ្នឹង អីជឿ កូនយើងមិនមែនមកពីរឿងស្អីណាអាហារូបត្ថម្ភស្អីទេ សង្ស័យខុសអ្នកតាខុសឆ្ដូនអីទេជឿ ចឹងមិនយកមិញខ្ញុំយល់សពតា អឺ ខ្ញុំយល់សពថាកូនយើងហ្នឹងដូចថាអឺអឺដូចថាមានព្រលឹងចុះសន្ធិដ្ឋបានស្គមចឹង ហ្នឹងហើយយកវិញខ្ញុំសពអាក្រក់ខ្ញុំសពថាសពថាអូគ្រោះថ្នាក់គ្រោះថ្នាក់គ្រោះថ្នាក់ដល់ពេលឯងព្រលឹមឡើយវិញថ្នាក់គេម៉ូតូបងសនហ្នឹង អើមែន តើឥឡូវតោះទៅមើលគ្រូតោះ ឯងទៅរកគ្រូមើលម្ដងណែអូន អើយអញញ៉ាចេះបានកូនមួយស្វាសុត ឯងប៉កូនណាខ្ញុំលើកអានេះណា មកមកមកអូនអូនបងប៉អូនអូនតោះ មកមីអូន ទៅប៉ោវា បដៅកង់មកកូន ណែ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  មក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 ទៅរកគ្រូមើលមើលកូនកោនអីមិនវាឆ្កមឆ្កមហ៎មកយកទៅដោះគោមកកូន ណែកូនណែអឺណែអឺទៅប្រហែលណាចាប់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 ដៃពីរកូនចាប់ដៃពីរចាប់ដៃពីរកូនចាប់ដៃពីរអឺអឺអឺទៅអស់តើ មកសើសើសើទឹកមុនអត់ខោលហែងវាលហែងចំមកកន្លែងសយោទឹកទៀតមិនខ្ទើយទេណាប្រុសចំម្ដងនេះកូនសិស្សគ្រូមើលជំងឺមកលៀនមុខចង់ឈឺអីក៏ដោយឈឺអីក៏ដោយមកមកគ្រូខ្ញុំគ្រូគ្រឿនអានោះធានាបងចង់វិថាខ្មោចក្បាល1ក្បាល2ក្បាល3ក្បាល8ចូលអាមួយឯងគួយចាំទៀតក្បាល8ចោតចុះជ្រៅក្បាលចឹងនិយាយថាគូគូគ្រូខ្ញុំបកែតិចទៀតជួបនឹងគាត់អើឃើញទេ អាណាគេនិយាយដែរបាញ់មិញ ឆ្កែលោកគ្រូសុំសុំសុំទោសគ្រូ ស្រៀវស្រៀវគ្រូនឹងស្អីទេ មកកញ្ញោ លោក លើ គ្រូកាប់មិនមុតដិតមិនឆេះតែបលាតមុខងាប់ ងាប់ញ៉ែឃើញអញបកែដោយសារកូនត្រកនេះឃើញទេ ក្រក់អើ បាទអានេះសុទ្ធតែម្ដងពងទាសុទ្ធពងទាមានបារមីគ្រូកាន់ គ្រូកាន់ អត់មាននិយាយលេងទេកុំថាថ្មអត់មែនទេបងគឺសុទ្ធតែម្ដងស្បត់ជូនក៏បាន ហ្នឹងហើយគេថាថ្មនេះគ្រូកាន់តែបើគាត់នេះព្រាយឆ្កែកាន់ អញដឹងទេសាឪអញណា ឪមិន ពេលអាហ្នឹង ងាប់ ឲ្យគេវាយ5ដៃដល់ធេងឪអញហៅមាត់ ចាអានឹងល្អធេងឪឪអមអញហៅមាត់ អញសួរឲ្យដែរមានអត់ អត់មានទេ អាមេរិកទេរកមិនទាន់ឃើញទេណាពងប្រភេទនេះ ចឹងពងឪឯងពងពងឪគ្រូឯងមាន ពងឪឯងមកកណោ អត់ទេចង់និយាយថាមានតែលោកគ្រូឯងមានពងហ្នឹង អើ អា យកឯងឯងជួយអញប្រុសអាចអញអត់ផងយីអាចោផ្លោកខុសប្រកដី បងបងនេះគ្រឿនចឹងមែនហ្វែវអីទៅបងបងដៃផ្លេច អាចសិនសិនសិនជាចឹងមែនដល់ពេលដើរមិនចេះហើយ ណែចង់និយាយថាបងហ្នឹងអាបងប៉ែវចឹងមានតែគ្រូគ្រឿនទេណា អើ រតនៈបងមិនអត់មានអត់បានចឹងទេតិចតែ ឃើញទេអែមប្រាប់ឲ្យមួយទៀតអញទៅរនឹកដូចសម័យឃើញអើឯងឃើញខែរាល់ថ្ងៃ ខែមិន ខែមួយឲ្យឃើញម្ដងមួយចំណិតម្ដងមួយចំណិតម្ដងធំតិចម្ដងធំតិចទេ អញតែអឺឆ្ងល់មែនតា អើអត់ដឹងទេអញអញទៅនឹកឃើញហ្នឹង វិថីថៃ ខែហ្នឹងបងមលួសតា ហើយចឹងបានបងលួស ហ្នឹងបងលួសម្ដងតិចម្ដងតិចហ្នឹងអាហ្នឹងខែរបស់ពីណាគេ បងណាគេ ក្រុមហ៊ុនប្រតាប់រុំ បោកបោកបាយពង អេអញឆ្ងល់នេះអានេះអាសិស្ស សិស្ស អេកម្មវិធីគេគេអាចកំបាំងតារាហ្នឹងអត់ពីណានឹកឃើញហូបបាយមួយសោះ ស្នេហាអត់កំបាំង អើដូចណាឃើញពីណាទេចង់ហូបបាយមួយនេះគ្រឿនអត់សោះអត់ថាអូគ្រើងមកចង់ហូបបាយម៉ោង4យប់ក៏ឡើងស៊ីដែរ ណា គេយកប្រុសស្អាតឲ្យស្អាតទៅហូបអស់ហើយមុខដូចផ្ទះបាយ មានណាហៅហើយថ្ងៃនេះអត់ឃើញមានភ្ញៀវអីមកជួលខាបមើលជំងឺអីទៀតទេ ហេចាចា ទៅឯងទៅទេវាខ្មាស់គេនេះម៉ែនេះ មក ស្រែកលឺអីលឺໄວប៉ើគ្រូអស់ហើយ ម៉ែមកធ្វើអី មកមើលគ្រូ មកមកទៅទៅមកទៅតែម៉ែឯងទៅ នៅស្ងៀមមើលបើពោះគាត់កជើនោះអត់ចេះខ្មាស់គេមកមើលគ្រូខ្មាស់គេ មកមកមកកូនអង្គុយ អត់ចង់ឲ្យគេដឹងទេ លោកគ្រូ ធ្វើអីមើលគ្រូអី គ្រូហ្នឹងតាថ្មមែន ខាងណាគ្រូខាងណា អានេះគ្រូអានេះសិស្ស អូអូអានេះសិស្សអានេះគ្រូ អាណាគ្រូអានេះហ៎ ម៉ែ លោកគ្រូឲ្យលោកគ្រូល្បីល្បាញលោកគ្រូថាបកែស័ក្តិសិទ្ធ ស្អីគេមក3នាក់មានទេសិនអត់ថោកទៀតហ្មងស៊ីស៊ីឲ្យមួយទៀត ចេះនេះតាលោកគ្រូ អេលោកគ្រូមិនបានបែរមុខចេញលោកគ្រូ ចេញមិនសិនមើលឃើញតែ ឃើញទេ ថែមលុយថែមលុយអាចថែមលុយថែមលុយ ណែចេញមិនសិនមើលឃើញទេតែបរុញកភីមចូលកដាលចេះឃើញ ណែគេពោះអេ ដឹងអញពោះធំផងណា លោកគ្រូអញ្ជើញមើលបន្តិចចេះខ្ញុំមកនឹងមានមើលច្រើនរឿង តើមើលអី អាពុកខ្ញុំនឹងទៅចែកឋានប្រហែលជាកន្លះខែនឹងចង់ឲ្យលោកគ្រូខាបព្រលឹងដើម្បីមកនិយាយជាមួយកូនចៅបានឯអត់លោកគ្រូ បាន បានបាន ធ្វើអ្វីក៏បានដែរសំខាន់បើខាបឲ្យគាត់មកនិយាយមួយយើងវាអស់លុយច្រើន លុយច្រើន បើក្មួយឯងងាប់ទៅជួបគាត់ផ្ទាល់អស់លុយតិច អត់កើតទេលោកគ្រូ ទៅផ្លែត ទៅថាលោកគ្រូបកែចង់ខាបព្រលឹងមកឲ្យនិយាយទល់មាត់ទល់កជាមួយកូនចៅ ឥឡូវចេះ ហើយចង់សួរថាហៅព្រលឹងឬមួយក៏ហៅខាប ហៅព្រលឹង ហៅព្រលឹង អើបើហៅព្រលឹងបាទនេះហៅពងលឿនគ្រូគេពង លោកគ្រូឥឡូវនេះខ្ញុំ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 ខឹងណាស់លោកគ្រូកូនខ្ញុំពោះធំហើយវាអត់មានប្តីសោះមិនដឹងជាអាណាមួយចាប់រំលោភខ្ញុំណាតែលោកគ្រូទាយឃើញថាអាណាមួយចាប់រំលោភខ្ញុំសម្លាប់វាចោលត្មងលោកគ្រូ ឯងយើងខ្មាស់គេ អាជើមទេដឹង មែនទេឯងកុំនិយាយអញ្ចឹង មើលលោកគ្រូមើលមើលមើលប្រ ចង់និយាយថាអ្នកដែលរំលោភកូនខ្ញុំនឹងខ្ញុំចាំដឹងមុខ អាតាស៊ី តើមុខវានឹងម៉េច អានឹងមុខអមិនឃើញហែងណា ទាយអីចង់ចង់ណា ចង់សួរថាអ្នករំលោភនឹងមនុស្សឬមួយក៏សត្វ នៅហ្នឹងណា ណាគេកូនឯងប្រាប់មើលអាមួយណាដែលរំលោភកូនឯងកូនឯងមើលអាណាមួយដែលកូនឯងគាត់មកសួរកូនត្រែមកឲ្យគ្រូទាយថាស្អី អូចឹងចា ជគូសុំ ម៉ែ ទោស មាត់ច្រើនណាស់ម៉ែហ្នឹង មនុស្សរំលោភហ្នឹងស្រីក៏ប្រុស ឆ្លើយអាកូនឆ្លើយ ឆ្លើយកូន ពេលហ្នឹងយប់ចពិចចពិលទៀតណា អូចពិចចពិលទៀតលោកអើយ យប់ប្រែជាម៉ោងប៉ុន្មាន ម៉ោង10ហ្នឹងប្រុង អូម៉ាច់ ហើយម៉ោង10មិនចូលផ្ទះដេកមិនប្រកាច់អីទៅរកអីគេនោះ ពេលហ្នឹងឈឺនោមហើយនឹកភ្នក់ថាប្រហែលយប់ហ្នឹងគេចាប់មលោបហើយ ណូ ណូឃ្លានដែរ ហូចទៅចេះតែអង្គុយអង្គុយចាំទៅដល់ហើយគេចាប់មលោបមែន អូ ប៉ុណ្ណេះហេ អូលោកគ្រូមែនតើលោកគ្រូ ស្អីនេះគ្រូ មិនប៉ុណ្ណឹងអាម៉េចលោកគ្រូ ចេកហ្នឹងមែន នឹងតែស្លេកហើយប៉ុណ្ណឹង ហើយលោកគ្រូជួយរកខ្ញុំខូចខ្ញុំដាក់ទៅនឹបឲ្យមិនឲ្យខ្វះមួយរៀលទេលោកគ្រូប៉ុន្តែឥឡូវនេះ ខ្ញុំ ច្បាស់សិន ទាយដឹងទាយបានលើកលែងដល់វាឲ្យវាមករំលោភសារថ្មីមក ហើយ ខ្ញុំទាយឃើញ គ្រូហើយអើយសំលេងអីស្តៀងស្តៀងគ្រូឯងហ្នឹងប្រហាក់ប្រហែល កុំហ៎ ខ្ញុំពេលហ្នឹងអត់ស្គាល់ទេមករៀងអងឹតអងឹតមើលអត់សូវច្បាស់តែសលេងស្តៀងស្តៀងគ្រូឯងណា ស្តៀងកូនណា ហ្នឹងហើយប្រហែល មួយលោកគ្រូឥឡូវស្តៀងលោកគ្រូឯងលោកគ្រូឯង អើមនុស្សល្អល្អស្រាប់ហើយខ្ញុំវាច្រើនណា ហើយលោកគ្រូឯងមាន គ្រូឯងដូចធុងញ័រហ៎ ញ័រអីបើស្រួល ស្រួលស្រួលអីគេគ្រូ អើចុះគេមកទៀតដល់កន្លែងមិនស្រួលមិនចាំបាច់ទៅហត់ទៅទីតាមផ្លូវ អូណែ ហើយខ្ញុំចង់ដឹងថាគេនៅទិសណាអ្នកមកចាត់ហ្នឹងណា ចាប់ចាប់ច្រឡំ អេតើឯងដឹងផងអាអ្នកគេមលោបន្ទាល់មិនរំដឹងឆ្ងល់ហើយ ហើយពេលមលោមិនសួរគេ សួរឯកា ហើយពេលពេលដែលគេរំលោភមានអារម្មណ៍មិនដែរ មិនដែរកូនប្រាប់គ្រូ មានអារម្មណ៍ថា អូអឺហឺ អូឈួតចឹង ឥឡូវទៅឲ្យអឺហឺទៀត អូ មកទីរំលោភគេមលោភ ខ្ញុំបែរសួរមួយទៀតលោកគ្រូខ្ញុំនេះចង់មកសួរលោកគ្រូថាលោកគ្រូណែមានវិធីអ្វីឲ្យខ្ញុំនឹងស្រកទងន់បានអត់លោកគ្រូ អូចង់បានរៀងស្អាតរៀងស្វែលចុចដូចតារាបង្ហាញមកហ្នឹងមែនទេ ចាលោកគ្រូ ងាយទេយាយទៅវិញណា ចា ដើមចេក ចា យើងកាប់ហាន់វាបុកមួយកន្ទក់ បុកមួយកន្ទក់ ស៊ីទៅ ហើយបើអត់ដើមចេកចិច្រាច់ជាមួយតកួន ហើយយកធ្វើម៉េចលោកគ្រូ បបរហូបមួយថ្ងៃ6ដង អឺ ហើយនិយាយទៅអត់មានណាមលោមគេទេ អញចង់ទៅក្បាលអារែងហ្នឹង បានហើយអស់ការអីនៅ លោកគ្រូហូបកន្ទក់ហើយនឹងដើមចេកហ្នឹងស្គមហ៎លោកគ្រូ ស្គម អូតែលោកគ្រូជួយ ណាទៅអញធ្វើចាំលោមជ្រូកវិញហ៎ ប៉ិនគ្រូអត់មានដឹងថានៅទិសណាហងហ្នឹង ចឹងអត់ដឹងអត់បាន ប្រយោជន៍តែ លោកគ្រូហ៎ អត់មើលអត់ឃើញអីទាំងអស់ អូយកទៅ យកទៅវិញហ្មង យកចេកវិញណា ទូទាយអត់ដឹងអីផង មើលអត់ត្រូវផង មកមកអើ មួយដែរគ្រូពេកឯងខំយកមក កូនមិនបាច់ទេចាំឪចិញ្ចឹមចៅហ្នឹង ទៅទៀតទៅ មកចេកហ្វុតហ្វុតអញទាយ ទាយទាយក្បាញ់យកអីចេញ 50000ឡើងមកច្បាស់ឆេះឥឡូវ គ្រូអើយគ្រូមកទៀត អូអាខ្ជិលពោអាហេទាំងពោស្អីហេ គ្រូហ៎ ណែអូនឈប់ ហេលប់ចឹងលប់ចឹង មីអូន គ្រូគ្រូគ្រូ ឯងទៅយកមកអូនមកទៅអី នេះឲ្យគ្រូមើលថាមីអូនកើតអី អេទិញតុក្កតាមួយ ហើយនៅស្ងៀមចឹងបានឲ្យឯងចង់ឲ្យចេញ ចង់ឲ្យមកហ្នឹងតែមកញ៉ៃញ៉ៃចឹង ទិញតុក្កតាឆ្លើយ ហើយធ្វើបាបវាមកឆ្លាទូវាងាប់តាមស្រួលទៅហ៎ អត់ញ៉ៃញ៉ៃ នេះ លោកគ្រូ ចេះលោកគ្រូកូនខ្ញុំនឹងកើតណោះអាមួយនោះទៅ6ឆ្នាំទេស្បែកឯងឆ្អឹងដូចងៀតក្បែលចឹងអានេះក៏ស្គមដែរលោកគ្រូចង់ដឹងមើលកូននៅស្ងៀមកូនញ៉ៃញ៉ៃណាខ្លួនឯង ប៉ះម៉ែវិញលើ ខុសខាងអីលោកគ្រូអឺបើទៅតាមក្មួយខាងនេះអត់មានខុសខាងចដូនចតាក៏គ្មានស្អីចូលដែរមុខនេះស្អីក៏វាមិនហ៊ានចូលដែរប្រហែលជាមានជំងឺជាប់កាយដោយសារការហូបចុកអត់គ្រប់គ្រាន់បាទនេះកូនក៏គ្រូមើលមើលលោកគ្រូដល់ដល់ដល់ នេះពីទឹក បាទគ្រូមើលមើលគ្រូកូនស្គមចឹងឲ្យហូបគ្រប់គ្រាន់ទេអូខ្ញុំបើណាតបែកមួយថ្ងៃមួយថ្ងៃតបែក អារបស់ខ្ញុំលក់សល់កទួតតបែកឲ្យហូប បែកពេញរាជអីហ្នឹងពេញពេញមាត់វាតមតបាយទេលោកគ្រូកូនអីក៏ចង្រៃម្លេះកូនរៃកូនអញអានេះ ថាឥឡូវកូនស្គមថា ហើយ វាចម្លែ ដែល ក ទៅនាំកូនទៅមណ្ឌលសុខភាពពិនិត្យមើលដែរតែខ្លឹងគីឡូវាស់កម្ពស់ចង់ដឹងតាមដានសុខភាពកូនដែរទៅមណ្ឌលសុខភាពទេ អត់ដែរទៅពេទ្យប៉ុន្តែខ្ញុំធ្លាប់ចាក់ម៉ែដែរ6ទឹកកន្លះ ឆ្កែសុតបាញ់ចន់សងសឹកផង យើងរវល់ការងារបណ្ណាក៏ដោយសំខាន់សុខភាពកូនតាំងពីវាកើតមកភ្លាមត្រូវតាមដានសុខភាពរបស់កូនទៅមណ្ឌលសុខភាពពិនិត្យមើលថាកូនហ្នឹងគីឡូបានកម្ពស់ប្រមាណហើយកម្ពស់ប្រមាណហើយយើងតាមដានសុខភាពរបស់កូនឲ្យបានច្រើន ខ្ញុំ តាមដានរហូតកូនខ្ញុំមួយថ្ងៃស្គមទៅស្គមទៅខ្ញុំតាមដានរហូតហ៎ហ្នឹងតាមដានទៅទៀតកូនទៅ ទៅមក ទៅណាកូនអញអានេះអញ្ចឹងបានថាបើស្រឡាញ់កូនត្រូវគិតពីសុខភាពកូនផង ណា យកទៅមណ្ឌលសុខភាពតាមដានជំងឺ ទៅហើយ មែនអី អញ្ចឹងអញ្ចឹងយកទៅមណ្ឌលសុខភាពហ៎លោកគ្រូ អឺ ឥឡូវឥឡូវថាអញ្ចឹងក៏អញ្ចឹងចុះកូនខ្ញុំអញ្ចឹងបានតែ កូននោះ ស្គម កូននោះយកទៅណាដែរកូននោះ ណា អានេះបើមានមួយឆាយមែនទៅហ្មង និយាយលោកគ្រូអញ្ចឹងកូនខ្ញុំដែលស្គមស្គមអត់មានអីធ្វើទេមែនទេអត់មាន អត់មានខ្មោចណាធ្វើទេ តែឥឡូវខ្ញុំតងន់នេះចង់ដឹងថាមានអីធ្វើអត់ ម៉ាញហ្នឹងឯង ហ៎តងន់6ខែ 6ខែហ៎ តោះតែវាចេះឈឺវិលមុខឈឺក្បាលចង់ ណែ ពួត ឯងណារឿងយ៉ាងចឹងវាគ្មានស្អីទេតាតិចទៅវាដឹងហើយទៅពេទ្យដឹងហើយតោះ តោះអញ្ចឹងខ្ញុំទៅពេទ្យណាលោកគ្រូ លោកគ្រូខ្ញុំទៅលោកគ្រូណា អើយមីអូនលើហើយ អើយលើហើយចឹងចឹងឯងកុំឲ្យយកមកឯងហ្នឹង អញមកគូចង់ចាំចាំមកហើយចេះតែភ្នែកអត់ទៅយំក្រោយអត់ទៅយំក្រោយ តែទៅមើលបានមើលបានមើលបាន អើយអាចចង្រៃយោ អើយវល់ថ្ងៃថ្ងៃថ្ងៃធ្វើពេទ្យយប់ធ្វើ DJ សូវទៅនេះហើយបថៃទៀតណាអញប្រាប់ហើយប្រាប់ទៀតថាគ្រូឯងហ្នឹងចាញ់ពីមណ្ឌលសុខភាពហ្នឹងកុំដើរលេងយប់ដល់ក្មេងវាវាយចឹងឃើញទេក្មេងវាគ្មានស្គាល់ថាយើងពេទ្យពេទ្យអីទេ អឺមិនក្មេងទេ វាវាយហើយ មិនក្មេងណាប្រពន្ធវាយ ឃើញចឹងមកថាប្រពន្ធមិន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 ដូចយើងអ្នកជំងឺយើងវាយថ្នាំត្រូវឯណាប្រពន្ធđangរងធាន់ផាច់ហើយឯងកុំដើរលេងយប់យើងជាពេទ្យជាអីចឹងយើងដើរលេងយប់អត់កើតទេមានស្រីមានញីអីបដាដើរលេងថ្ងៃដែរអញចឹង មានត្រូវដៃទេ ត្រូវអី តែវែកថេងដុំថ្មមកមក ដល់មក មកមកលឿនណាស់មីអូន អូរៀបសួរបងអើយបាទបាទបាទ បាទ ចារៀបសួរ ហើយដុំស្វាមកធ្វើអី កូនកូនក ូនកូនក ូន មកបាទលោកគ្រូចេះខ្ញុំចង់ប្រាប់គ្រូថាកូនខ្ញុំនេះវាស្គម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 មិនដឹងតែខុសខាងអី អូដូចក្មេងតូចតូចចឹងហ៎ចឹងខ្ញុំបានខ្ញុំដើរផ្សព្វផ្សាយប្រាប់បងប្អូនឲ្យបានយល់ត្រូវបំបៅដោះកូននេះទៅកើតមកនោះ6ខែហើយបញ្ចុកអាហារូបត្ថម្ភដែលមានបបរគ្រប់គ្រឿងដែលមានអាប្រភេទ3ក្រុមនៃអាហារណែណែណែបង្ហាញមើលគ្រូពេទ្យបាទបាទខ្ញុំបង្ហាញឲ្យមើល ណាអត់ដឹងលោកគ្រូឲ្យរវល់រកស៊ីអត់បានចាប់អារម្មណ៍នឹងអាការមើលថែកូននោះលោកគ្រូ ចឹងបានប្រាប់លបងឲ្យដឹងហើយអាហារ3ក្រុមមានអីខ្លះនេះលបងឃើញទេក្រុមទី1ក្រុមទី2ក្រុមទី3ក្រុមទី1មានដូចជាសដែកដំឡូងប្រេងឆាអំពៅដឡូងក្រុមទី2មានត្រីសាច់ដូចជាក្តាមសាច់មាន់សាច់គោសុទ្ធហើយដូចក្រុមទី3បន្លែផ្លែឈើយល់ទេលបង បាទបាទខ្ញុំ បាទហើយសំខាន់ទៀតនោះគឺយើងអនាម័យពេលចូលបន្ទប់ទឹកបន្ទូបងអីមកវិញត្រូវលាងដៃ អូអនាម័យកូនខ្ញុំស៊ីសាពាក់ម៉ាស់ហ៎ អត់ទេមិនមែនចឹងទេគឺថាយើងសម្អាតដូចចេះឃើញទេចានឆ្នាំងដាក់ក្នុងទូក្របក្រិនលាងដៃនឹងសាប៊ូឃើញទេបាយឃើញទេដូចជាទឹកត្រូវដាំឲ្យពុះជានិច្ចដើម្បីសុខភាពយើងទាំងអស់គ្នា បាទអរគុណហើយលោកគ្រូខ្ញុំវាចេះបង្ើយកតើនឹងកូន មកពីខ្ញុំរវល់ការងារពេកឥឡូវខ្ញុំទុកការងារ ឥឡូវចាប់ហើយទៅខ្ញុំប្រឹងប្រែងថែរក្សាសុខភាពកូនដើម្បីអនាគតកូនខ្ញុំទៅមុខ បាទដើម្បីរៀនឆ្លាតល្អគុណណាស់បាទយល់បងណា បាទអរគុណច្រើនបាទរឿងកំ pl ែងខ្លីសិនមកចាប់រកមកឆ្កងសូមមេត្តាខាងទេបន្ទោសផងដែរបាទសូមអរគុណបាទ ស្នេហ៍ដល់ជើងមេនៅឆ្ងាយពេ ចាំលូសូ